នឹងដោយសារតែមានបងប្រុសម្នាក់គាត់បានសួរខ្ញុំថារបៀបនៃការបង្កើតវីដេអូបែបនេះឬក៏បែបនេះដែលខ្ញុំតែងតែផុសដែលវាជាវីដេអូដែលថតបញ្ឆោតដែលខ្ញុំតែងតែថតជា B-roll ហើយខ្ញុំបញ្ចូលសំឡេងតែប៉ុន្តែវីដេអូទាំងអស់ហ្នឹងដែលអ្នកនេះឃើញដែលខ្ញុំថត B-roll ហើយខ្ញុំបញ្ចូលសំឡេងហ្នឹងខ្ញុំថតទាំងអស់គឺកាត់តលើទូរស័ព្ទរបស់ខ្ញុំGalaxy Note 8ហើយមួយទៀតខ្ញុំតែងតែបញ្ចូលសំឡេងខ្ញុំប្រើ microphone ខ្ញុំទិញយូរមកហើយគឺដល់ឈ្មោះបូយ៉ាដែលខ្ញុំទិញតម្លៃខ្ទង់$30អីហ្នឹងខ្ទង់ប៉ុណ្ណឹងអញ្ចឹងអ្វីខ្ញុំតែប្រើប្រាស់នោះគឺខ្ញុំមានទូរស័ព្ទ Galaxy Note 8របស់ខ្ញុំហើយហ្នឹងជាធម្មតាខ្ញុំតែងតែប្រើទូរស័ព្ទមួយនឹងថតកាត់តក្នុងហ្នឹងហើយខ្ញុំប្រើកម្មវិធី CapCut ដើម្បីកាត់តហើយខ្ញុំប្រើនេះគឺដងកាមេរ៉ាគឺខ្ញុំអាចដាក់លើតុហើយផ្សេងទៀតខ្ញុំអាចប្រើដងកាមេរ៉ាធំដែលខ្ញុំដាក់ថតហ្នឹងហើយធម្មតាណានេះតែនៅឃើញ B-roll ខ្ញុំថតជាបឆោខ្ញុំផុសហើយខ្ញុំបញ្ចូលសំឡេងអញ្ចឹងទៅខ្ញុំតែងតែប្រើទូរស័ព្ទថតទាំងស្រុងខ្ញុំមិនដែលប្រើកាមេរ៉ាទេតែបើសិនជាវីដេអូមុខរបស់ខ្ញុំអញ្ចឹងខ្ញុំតែតែប្រើកាមេរ៉ាព្រោះខ្ញុំពីច្រើនខ្ញុំថតវីដេអូបែបវែងនិយាយទៅកាន់កាមេរ៉ាមកខ្ញុំអាចកាត់តក្នុងកុំព្យូទ័រទៅអញ្ចឹងវាបង្កភាពងាយស្រួលតែបើខ្ញុំថតទូរស័ព្ទដែលខាតខ្ញុំត្រូវតែកាត់តក្នុងទូរស័ព្ទវាខ្ញុំជិលimport file វែងឆ្ងាយអញ្ចឹងខ្ញុំប្រើតែ CapCut ទេអញ្ចឹងអាហ្នឹងសម្រាប់ខ្ញុំមានគឺខ្ញុំប្រើទូរស័ព្ទដងហើយនឹងដងអាធំដែលកំពុងតែថតហ្នឹងឥឡូវយើងទៅមើលអំពីវិធីនៃការថតអញ្ចឹងដំបូងគឺអ្នកគ្នាអាចថតសកម្មភាពរបស់អ្នកគ្នាមិនថាសកម្មភាពការដើរកំពុងសិក្សាកំពុងធ្វើការឬក៏ការផឹកកាហ្វេឬក៏ការអានសៀវភៅហ្នឹងទៅអញ្ចឹងខ្ញុំតែងតែធ្វើសកម្មភាពហ្នឹងហើយខ្ញុំថតតែខ្លីៗទេតែពេលខ្ញុំថតរយៈពេលខ្លះទៅអាចដល់1នាទី2នាទីតែខ្ញុំកាត់តែ2វិនាទីឬក៏5សកុងទេដើម្បីយកបញ្ចូលក្នុងវីដេអូរបស់ខ្ញុំអញ្ចឹងមុនដំបូងយើងត្រូវតែស្វែងរកប្លង់នឹងមួយដែលអ្នកនេះគិតថាវាស័ក្តិសមអញ្ចឹងយើងដាច់ខាតការថតវីដេអូគង់ព្យាយាមថតកាមេរ៉ាមុខវាអត់ច្បាស់ដូចកាមេរ៉ាក្រោយទេតែចាំថាកាមេរ៉ាក្រោយវាច្បាស់ជាងគេមិនថានេះថតបែប vlog ឬក៏វីដេអូបែបមិនទេព្យាយាមប្រើកាមេរ៉ាក្រោយហើយអូខេវាគឺមាន resolution វាប្រសើរហើយក៏គុណភាពរូបភាពមិនថាវីដេអូឬក៏រូបភាពវាគ្រាន់បើហើយក៏វាល្អខ្លាំងជាងកាមេរ៉ាមុខផងដែរអញ្ចឹងបើសិនជាប្រើវាដើម្បីថតដូចវីដេអូអញ្ចឹងពីមុនខ្ញុំប្រើកាមេរ៉ាហ្នឹងខ្ញុំដាក់ថតអញ្ចេះមានថាយើងដាក់ថតកាមេរ៉ាក្រោយយើងមិនមែនដាក់ម្ដងគឺថតបានព្រោះយើងអត់មាន monitor មើលទៅអត់អញ្ចឹងយើងព្យាយាមសេរីម្ដងថតទៅសេរីថាវាសមអត់បើសមយើងនិយាយតែហ្មងទៅហើយព្យាយាមមើលទៅ lens កាមេរ៉ាឥឡូវមកវិញគឺយើងថតអំពី B-roll ខ្លីៗអញ្ចឹង B-roll ខ្ញុំថតខ្ញុំតែងតែបើខ្ញុំផុសក្នុង Facebook ខ្ញុំថតបញ្ឆោអញ្ចឹងគឺខ្ញុំដាក់វាហើយយកស្វែងរកទីតាំងណាក៏បានដែលយើងគិតថាវាប្រសើរចំពោះខ្ញុំផ្ទាល់មិនថាថតជាវីដេអូឬក៏ថតរូបភាពទេខ្ញុំគ្មានតិចនិចណាដែលវាស្មុគស្មាញទេគឺតិចរបស់ខ្ញុំគឺខ្ញុំជឿចិត្តលើភ្នែករបស់ខ្ញុំបើភ្នែករបស់ខ្ញុំមើលទៅវាសមមើលទៅវាស្អាតខ្ញុំមិនថតខ្ញុំអត់បានខ្វល់ខ្វាយច្រើនពីតិចនិចស្អីសេសកាសទេអញ្ចឹងជឿជាក់លើភ្នែករបស់អ្នកគ្នាហ្នឹងហើយបន្ទាប់ពីការថតហើយចូលបន្ទាប់មកគឺការ record ខ្ញុំប្រើនេះហ្នឹងគឺចូលក្នុង CapCut ហើយបន្ទាប់មកគឺខ្ញុំដល់វគ្គនៃការកាត់តហើយដាក់ភ្លេងដាក់ effect ដាក់audio យើងខ្ញុំ voice over តាម microphone ក្នុង CapCut ទាំងអស់ហើយនឹងចំពោះភ្លេងបើភ្លេងវាបែបគេហៅថាខ្លីៗអញ្ចឹងខ្ញុំ download ចេញពីYouTube audio library ដែលវាអត់មាន copyright ហើយបន្តិចបើពេលខ្លះទៅខ្ញុំអាចSEO audio ចេញពី Instagram ដែលវាចន្លោះពី5សកុងទៅ30សកុងឬក៏60សកុងខ្ញុំអាចប្រើបានវាអត់ copyright ទេព្រោះវាជាភ្លេងរបស់ Instagram Facebook វាតែមួយទេហើយខ្ញុំពីខ្ញុំផុសក្នុងតែ Facebook ឬក៏ Instagram ទេហ្នឹងហើយនេះការចែកខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំបង្ហាញអ្នកអំពីវិធីនៃការថតដោយប្រើទូរស័ព្ទរបស់យើងដើម្បីថតជា B-roll ហើយបន្ទាប់មកយើង voice over ហើយយើង edit ដែលខ្ញុំប្រើកម្មវិធី CapCut សាស្ត្រហើយអ្នករីអាចរៀនបានតាមកម្មវិធី CapCut ហ្នឹងវាស្រួលរៀនមែនទែនក្នុងកម្មវិធីទូរស័ព្ទដៃរបស់យើង
ហ្នឹងហើយនេះវីដេអូហ្នឹងគឺមានតែប៉ុណ្្នេះស្គនចូលចិត្តវាហើយខ្ញុំជួបនៅនេះក្នុងវីដេអូក្រោយទៀត